ដោយសារតែសប្ដាហ៍នេះអាកាសធាតុក្តៅអញ្ចឹងហើយមករយៈនេះគឺខ្ញុំធ្វើភេសជ្ជៈញ៉ាំយ៉ាងញាប់មែនទែនហើយភេសជ្ជៈដែលខ្ញុំតែងតែធ្វើញឹកញាប់ជាងគេហ្នឹងគឺតែទឹកដោះគោដោយសារតែវាងាយស្រួលធ្វើហើយក៏មានរសជាតិឆ្ងាញ់ផងដែរជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើតែទឹកដោះគោដែលការធ្វើលើកនេះគឺធ្វើដោយប្រើម្សៅទឹកដោះគោចំពោះការធ្វើតែទឹកដោះគោលើកនេះគឺខ្ញុំធ្វើច្រើនទុកញ៉ាំតែម្ដងដោយខ្ញុំប្រើតែខ្មៅនឹងចំនួន50ក្រាមជាមួយនឹងស្ករសនឹងចំនួន50ក្រាមដូចគ្នាហើយដាក់នៅក្នុងឆ្នាំងមួយបន្ទាប់មកគឺយើងកូរច្របល់វានៅលើភ្លើងនឹងរហូតទាល់តែស្ករនឹងឡើងក្រហមហើយតែរបស់យើងក៏មានធំក្លិនឈ្ងុយផងដែរនៅពេលដែលឃើញថាស្ករឡើងក្រហមហើយគឺយើងយកទឹកមកចាក់ចូលហើយទឹកនេះគឺខ្ញុំប្រើចំនួន2លីត្រនៅពេលដែលចាក់ទឹកបានគ្រប់ចំនួន2លីត្រហើយគឺយើងត្រូវដាំរហូតទាល់តែទឹកតែនឹងពុះហើយនៅពេលដែលឃើញថាទឹកតែនឹងបានពុះហើយគឺយើងបិទភ្លើងចង្ក្រានរួចហើយយកកម្របមកគ្របទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់ពីគ្របទឹកតែទុកបាន15នាទីហើយគឺយើងយកទៅចាក់ដាក់នៅក្នុងកន្ត្រងច្រោះយកកាកចេញវិធីដែលដាក់ស្ករជាមួយនឹងតែរំលីងចូលគ្នាបែបនេះគឺគេហៅថាជាការឆឹងតែការធ្វើបែបនេះគឺធ្វើឲ្យទឹកតែនឹងមានក្លិនឈ្ងុយហើយក៏ឡើងពណ៌ជាងការដែលយើងឆុងផងដែរបន្ទាប់ពីច្រោះតែរួចហើយគឺយើងយកម្សៅទឹកដោះគោចំនួន500ក្រាមយកមកដាក់ចូលជាមួយនឹងស្ករសចំនួន250ក្រាមហើយនឹងអំបិលកន្លះស្លាបព្រាកាហ្វេបន្ទាប់មកគឺយើងត្រូវកូររហូតទាល់តែស្ករសជាមួយនឹងម្សៅទឹកដោះគោនឹងរលាយអស់ចំពោះស្ករសដែលដាក់នៅក្នុងតែទឹកដោះគោនេះគឺបងប្អូនអាចថែមថយទៅតាមចំណូលចិត្តបានប៉ុន្តែសម្រាប់ខ្ញុំស្ករប៉ុណ្ណេះគឺផ្អែមល្មមឥឡូវនេះនៅពេលដែលឃើញថាម្សៅទឹកដោះគោរលាយអស់ហើយគឺយើងយកទឹកកកដុំនឹងចំនួន500ក្រាមយកមកចាក់ចូលហើយកូរចូលគ្នារហូតទាល់តែទឹកកកនឹងរលាយអស់ការធ្វើបែបនេះគឺធ្វើឲ្យកម្ដៅរបស់តែទឹកដោះគោនេះចុះត្រជាក់ព្រោះកាលណាប្រសិនបើវានៅក្ដៅនឹងជាតិរបស់តែនឹងគឺវានៅតែចេញហើយវានឹងធ្វើឲ្យតែទឹកដោះគោនេះរាងចោតឬក៏ល្វីងជាងមុនហើយឥឡូវនេះបន្ទាប់ពីទឹកកករលាយអស់ហើយគឺយើងអាចដួសច្រកទុកនៅក្នុងដបបានតែទឹកដោះគោនេះបន្ទាប់ពីធ្វើហើយគឺយើងអាចញ៉ាំបានភ្លាមៗប៉ុន្តែបន្ទាប់ពីទុកនៅក្នុងទូទឹកកកបានរយៈពេល8ម៉ោងទៅ1យប់នឹងរសជាតិរបស់វានឹងរឹតតែឆ្ងាញ់ហើយនៅក្នុងថ្ងៃនេះគឺខ្ញុំមានជាចាហួយខ្មៅសម្រាប់ញ៉ាំជាមួយនឹងតែទឹកដោះគោនេះហើយចាហួយខ្មៅហ្នឹងគឺយើងយកមកកាត់ជាដុំតូចៗឬក៏ឈូសជាសរសៃសរសៃក៏បានដែរហើយមិនមែនញ៉ាំបានត្រឹមតែជាមួយនឹងចាហួយខ្មៅប៉ុណ្ណោះទេគឺយើងអាចញ៉ាំជាមួយនឹងនំខារ៉ាមែលឬក៏ជាគ្រាប់គុយក៏បានដែរដែលវាធ្វើឲ្យតែទឹកដោះគោនេះកាន់តែមានរសជាតិឆ្ងាញ់ហើយគ្រាប់គុយក៏ដូចជាចាហួយខ្មៅនេះគឺខ្ញុំធ្វើដោយខ្លួនឯងហើយខ្ញុំក៏មានវីដេអូពីវិធីធ្វើផងដែរប្រសិនបើបងប្អូនចង់ដឹងគឺអាចចូលទៅមើលបានខ្ញុំនឹងដាក់ link នៅក្រោមវីដេអូនេះហើយឥឡូវហ្នឹងរបៀបនៃការធ្វើតែទឹកដោះគោនេះក៏បានរួចរាល់ប្រសិនបើមានកំហុសឆ្គងត្រង់កន្លែងណាក៏សូមអធិស្ឋានហើយបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច like និង share វីដេអូនេះទៅកាន់បងប្អូននិងមិត្តភ័ក្តិដទៃទៀតហើយសម្រាប់អ្នកដែលមិនទាន់បានចុច subscribe YouTube channel កុំភ្លេចចុចម្នាក់មួយផងដើម្បីបានទទួលវីដេអូថ្មីៗបន្តទៀតសូមអរគុណ។